ដល់ឡាយងាកទៅកាន់ខេត្តកំពតវិញក្នុងពិធីសម្ដែងសម្ដាលជាមួយនឹងលោកគ្រូអ្នកគ្រូនៅក្នុងស្រុកចំនួន3នៃខេត្តកំពតអាដាមអភិបាលខេត្តលោកបានលើកឡើងថាប្រសិនបើគ្មានប្រព័ន្ធអប់រំបណ្ដុះបណ្ដាលធនធានមនុស្សល្អនោះទេប្រទេសជាតិក៏គ្មានការរីកចម្រើនដែរហើយការដែលមាននៅធនធានមនុស្សល្អគឺត្រូវតែមាននៅគ្រូបង្រៀនល្អព្រោះគ្រូបង្រៀនគឺជាថ្នាលបណ្ដុះនៅចំណេះដឹងសិលធម៌សង្គមប្រពៃណីទំនៀមទម្លាប់ទៅដល់សិស្សគ្រប់គ្នាក្នុងពិធីសម្ដែងសម្ដាលជាមួយលោកគ្រូអ្នកគ្រូស្រុកឈូកដងតុងនិងជុំករីកាលពីម្សិលមិញឯកឧត្តមជឿតៃអភិបាលខេត្តកំពតបានលើកឡើងថាគ្រូបង្រៀនជាប្រទីបបំភ្លឺផ្លូវឆ្ពោះទៅរកការអភិវឌ្ឍរីកចម្រើនរុងរឿងព្រោះលោកគ្រូអ្នកគ្រូជាបញ្ញវន្តជាអ្នកចេះដឹងនិងជាឪពុកម្ដាយទី2របស់សិស្សានុសិស្សគ្រប់រូបហើយគ្រូបង្រៀនគឺជាចលករមួយយ៉ាងសំខាន់ក្នុងការជួយរួមចំណែកពលឿនការអភិវឌ្ឍសង្គមជាតិឲ្យរីកចម្រើនជឿនលឿនព្រោះប្រទេសដែលរីកចម្រើនជឿនលឿនដោយសារតែប្រជាពលរដ្ឋជាធនធានមនុស្សល្អមានចំណេះដឹងខ្ពស់ឯកឧត្តមបានថ្លែងថាដោយមើលឃើញអំពីគុណបំណាច់របស់គ្រូយ៉ាងនេះហើយទើបរាជរដ្ឋាភិបាលបានចាត់ទុកវិស័យអប់រំជាវិស័យអាទិភាពនិងបានធ្វើកំណែទម្រង់ឲ្យមានភាពល្អប្រសើរឡើងទាំងគុណភាពនិងប្រសិទ្ធភាពប្រព័ន្ធអប់រំកម្ពុជាត្រូវបានលើកដំកើងយ៉ាងខ្លាំងក្នុងនោះប្រមុខរាជរដ្ឋាភិបាលក៏មិនភ្លេចទេអំពីជីវភាពរបស់លោកគ្រូអ្នកគ្រូប្រាក់បៀវត្សរ៍គ្រូត្រូវដំឡើងជាលំដាប់ពី1ឆ្នាំទៅ1ឆ្នាំដើម្បីឲ្យគ្រូបង្រៀនអាចមានលទ្ធភាពរស់នៅក្នុងគ្រួសារមួយដែលសមរម្យនៅក្នុងឆ្នាំ2018នេះប្រាក់ខែអបបរមារបស់គ្រូបង្រៀនបានកើនឡើងដល់ជាង1លានរៀលហើយនៅតែបន្តដំឡើងប្រាក់ខែគ្រូតទៅទៀតដរាបណាប្រមុខរាជរដ្ឋាភិបាលកម្ពុជាមិនមានការផ្លាស់ប្ដូរនោះឯកឧត្តមបានបញ្ជាក់ទៀតថាមានតែលោកគ្រូអ្នកគ្រូទេដែលជាផ្នែកមួយសំខាន់ក្នុងការចូលរួមថែរក្សាសន្តិភាពដែលជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍប្រទេសនិងការបន្ធូរបាននូវភាពក្រីក្ររបស់ពលរដ្ឋតាមរយៈការបញ្ជូនណែនាំពលរដ្ឋនិងសិស្សានុសិស្សឲ្យទៅបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅថ្ងៃទី29ខែកក្កដាខាងមុខនេះព្រោះប្រទេសមានសន្តិភាពសិទ្ធិសេរីភាពនិងកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកពលរដ្ឋត្រូវបំពេញតួនាទីតាមរយៈការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រជ្រើសរើសថ្នាក់ដឹកនាំប្រទេសដែលខ្លួនស្រឡាញ់ពេញចិត្តនិងជឿជាក់បើដូរមុខមហូបអាចដូរបានយ៉ាងនេះប៉ុន្តែមេដឹកនាំប្រទេសមិនអាចចង់ដូរបានដោយសម្លោះនោះទេឯកឧត្តមក៏បានជំរុញឲ្យគ្រូបង្រៀនជួយបញ្យលណែនាំក្រុមគ្រូសាស្ត្រសាច់ញាតិបងប្អូននិងសិស្សានុសិស្សទាំងអស់ឲ្យយល់ពីតម្លៃនៃការបោះឆ្នោតនិងចូលរួមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាឲ្យបានគ្រប់គ្នានៅខែក្រោយនេះដើម្បីរួមគ្នាបន្តថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនឲ្យមានចីរភាពពិសេសត្រូវបំពេញតួនាទីជាអ្នកអប់រំល្អដល់យុវជនជំនាន់ក្រោយ